주십시오. 제가 캄보디아 석세스 아카데미를 2018년도에 오고 지금 왔어요. តាមពិតទៅគឺខ្ញុំធ្លាប់ចូលរួមសិក្ខាសាលាអំពីភាពជោគជ័យនៅប្រទេសកម្ពុជាលើកទី1នៅក្នុងឆ្នាំ2018ហើយនេះគឺជាលើកទី2របស់ខ្ញុំផងដែរ 네. 쿤즈랑 제가 5년 만에 방문했는데요. 이번에 와서 보고 깜짝 놀랐습니다. វាជាពេលវេលា5ឆ្នាំហើយដែលខ្ញុំមកប្រទេសកម្ពុជាជាលើកទី2គឺជារឿងមួយដែលខ្ញុំភ្ញាក់ផ្អើលខ្លាំងមែនទែន 그때 왔었던 캄보디아와 완전히 달라요. អ្វីដែលធ្វើឲ្យខ្ញុំភ្ញាក់ផ្អើលគឺឃើញសមាជិកអាតូមីកម្ពុជាមានការខុសប្លែកខ្លាំងមែនទែនកាលពី5ឆ្នាំមុនហ្នឹងឯង 첫 번째는 환경이 달라졌고요. ទី1គឺភាពគេហៅថាទឹកមុខដ៏រីករាយរបស់អ្នកទាំងអស់គ្នា 두 번째는 캄보디아 사업자분들의 옷과 표정이 달라졌어요. ទី2គឺការរៀបចំខ្លួននិងទឹកមុខដ៏ញញឹមញញែមដែលទទួលភ្ញៀវរបស់អ្នកទាំងអស់គ្នានឹងឯង 그래서 캄보디아에서 사업을 하시는 분들이 돈을 벌고 있나 보다라고 생각을 했어요. នេះជាចំណុចមួយដែលខ្ញុំអាចដឹងថាអូសមាជិកអាតូមីកម្ពុជាក៏កំពុងតែបានលុយពីក្រុមហ៊ុនអាតូមីដែរហើយមើលទៅ 맞나요? ត្រូវអត់ 네. 여러분들의 열정과 또 여러분들의 밝은 표정을 보면서 제 마음이 굉장히 뿌듯해졌어요. គឺខ្ញុំមានការមានសេចក្តីរីករាយមែនទែននៅពេលដែលឃើញអ្នកទាំងអស់គ្នាមានការផ្លាស់ប្ដូរពីទឹកមុខដែលក្រៀមក្រំមកទឹកមុខសប្បាយរីករាយដូចពេលនេះ 그리고 캄보디아가 더 성장할 것 같다는 확신이 들었습니다. ហើយខ្ញុំជឿជាក់យ៉ាងមុនមមថាកម្ពុជាអាតូមីកម្ពុជាក៏ដូចជាសមាជិកអាតូមីកម្ពុជានឹងរីកចម្រើនកាន់តែខ្លាំងទៅនាពេលអនាគតខាងមុខនេះផងដែរ 네. 오늘 석세스 아카데미에 혹시 처음 왔다 하시는 분 손 한번 들어봐 ខ្ញុំ 주시겠어요? ចង់ស្គាល់អ្នកដែលទើបតែអញ្ជើញចូលរួមសិក្ខាសាលាលើកទី1នៅថ្ងៃនេះមានទេបាទ 네, 와, 많은 분들이 오셨네요. 네, 잘 오셨습니다. បាទសូមស្វាគមន៍សម្រាប់ការអញ្ជើញចូលរួមក្នុងសិក្ខាសាលារបស់យើងផងដែរ 네. 오늘 처음 오신 여러분들은 애터미를 통해서 내 인생도 바꿀 수 있을 거라는 확신을 받아가셨으면 좋겠습니다. ខ្ញុំសង្ឃឹមថាអ្នកដែលទើបតែអញ្ជើញមកលើកទី1ក៏ដូចជាអ្នកដែលមកជាប្រចាំនឹងរឹតតែជឿជាក់ថានឹងអាចជោគជ័យតាមរយៈក្រុមហ៊ុនអាតូមីគ្រប់គ្នាផងដែរ 지금부터 애터미 성공의 길을 통해서 저의 이야기를 한번 하려고 합니다. ហើយចាប់ពីពេលនេះទៅខ្ញុំនឹងជម្រាបអ្នកទាំងអស់គ្នាពីវិធីឆ្ពោះទៅកាន់ភាពជោគជ័យដែលជារឿងរ៉ាវពិតរបស់ខ្ញុំបានឆ្លងកាត់នៅលើវិថីនេះផងដែរ 여러분들은 인생을 살면서 실패를 경험하거나 아니면 성공을 해본 적이 있나요? អ្នកទាំងអស់គ្នាពេលអ្នកទាំងអស់គ្នារស់នៅមកដល់សប្តាហ៍ថ្ងៃនេះតើអ្នកទាំងអស់គ្នាធ្លាប់ជួបការពិបាកឬក៏ការសេចក្តីគេហៅថាបរាជ័យឬក៏ជោគជ័យយ៉ាងណាខ្លះហើយឬនៅ 나는 성공을 해본 적 있다 하시는 분 손 ឥឡូវ 한번 អ្នក 들어보실래요? ធ្លាប់ជោគជ័យសូមលើកដៃមួយ 네, 오 대단하십니다. 좀 있으시네요. 저는 애터미를 만나기 전에는요 한 번도 성공해 본 적이 없어요. សម្រាប់ខ្ញុំផ្ទាល់មុននឹងខ្ញុំស្គាល់អាតូមីខ្ញុំមិនដែលស្គាល់អ្វីដែលហៅថាពាក្យថាជោគជ័យនោះទេ 저는 결혼을 하고 단 한 번도 쉬어본 적 없이 계속 일을 했습니다. ខ្ញុំទោះបីជាខ្ញុំបន្ទាប់ពីខ្ញុំមានគ្រួសារខ្ញុំរៀបអាពាហ៍ពិពាហ៍ហើយក៏ដោយតែខ្ញុំតែងតែធ្វើការជាប្រចាំដោយគ្មានការឈប់សម្រាក 자영업을 했다가 영업을 했다가 또 자영업을 했다가 또 영업을 했다가 이러면서 한 15년을 정말 열심히 살았어요. ពេលខ្ញុំរៀបការហើយភ្លាមខ្ញុំរកធ្វើចំនួនខ្លួនឯងផងបរាជ័យខ្ញុំក៏ទៅធ្វើការគេធ្វើការគេកាត់មករកស៊ីខ្លួនឯងទៀតរកស៊ីខ្លួនឯងបរាជ័យទៅធ្វើការគេទៀតរយៈពេល15ឆ្នាំ 그런데 밥은 먹고 살았는데요. 부자가 되지는 않더라고요. ខ្ញុំខិតខំសឹងតែគ្មានពេលគេងប៉ុន្តែខ្ញុំមិនអាចជោគជ័យបានឡើយ 그러던 어느 날 제가 고민에 빠졌습니다. នៅថ្ងៃមួយខ្ញុំបានមានគំនិតគិតថា 나는 이렇게 열심히 일을 하면서 돈을 버는데 왜 우리 집은 나아지지 않고 계속 빚만 쌓일까? ខ្ញុំខិតខំប្រឹងប្រែងរស់នៅនឹងខំធ្វើការយ៉ាងនេះទៅហើយហេតុអ្វីខ្ញុំមិនមានជីវភាពល្អប្រសើរតែអ្វីដែលកើនឡើងនោះមានតែបំណុលដូច្នេះ 도대체 이유가 뭘까? 네. 이유가
도대체 이유가 뭘까? ខ្ញុំចង់ដឹងថាតើហេតុអ្វីបានជាខ្ញុំមានតែបំណុលកើនឡើងជាប្រចាំអញ្ចឹង 그러면서 제가 경제와 관련된 책을 찾아 읽기 시작을 했습니다. នៅពេលនោះហើយខ្ញុំក៏ចាប់ផ្ដើមអានសៀវភៅពាក់ព័ន្ធជាមួយនឹងសេដ្ឋកិច្ច 그런데 그 책을 읽다 보니까 제가 경제관념이 너무 없었더라고요. នៅពេលដែលខ្ញុំអានសៀវភៅសេដ្ឋកិច្ចធ្វើឲ្យខ្ញុំដឹងថាខ្ញុំគ្មានបទពិសោធន៍ពាក់ព័ន្ធជាមួយនឹងបញ្ហាហិរញ្ញវត្ថុនិងសេដ្ឋកិច្ចសូម្បីតែបន្តិច 여러분들은 경제관념이 있으신가요? អ្នកទាំងអស់គ្នាតើអ្នកទាំងអស់គ្នាមានបទពិសោធន៍នៅក្នុងបញ្ហាសេដ្ឋកិច្ចហើយឬនៅ 네, 제가 읽은 책 내용을 토대로 알려드릴게요. ខ្ញុំនឹងជម្រាបអ្នកទាំងអស់គ្នាពាក់ព័ន្ធជាមួយនឹងអត្ថន័យដែលខ្ញុំទទួលបានពីសៀវភៅមួយក្បាលនោះ 제가 읽었던 책 내용을 정리하면 이래요. គឺអត្ថន័យមានដូចតទៅ 수입에 맞춰서 지출하라. ត្រូវតែបង្កើតនៅគេហៅថាការចំណាយដែលត្រូវទៅនឹងចំណូលរបស់អ្នក 고정 지출을 정해놓고 줄여나가라. ហើយត្រូវតែរកចំណូលដែលចូលជាប្រចាំហើយត្រូវតែខិតខំប្រឹងប្រែងធ្វើវា 카드를 없애라. កុំមានកាតក្រេឌីតសម្រាប់ចំណាយ 빚을 빨리 갚아라. ត្រូវតែសងនៅបំណុលដែលមាននៅក្នុងខ្លួនឯងអស់ 아이에게 투자하지 마라. 아이에게 투자하는 것은 당신의 미래를 가요하는 것이다. 아이, 자녀에게 투자하지 마라. ហើយសូមកុំយកលុយទៅចំណាយទៅលើកូនច្រើនពេកបើការចំណាយលុយទៅលើកូនច្រើនគឺដូចជាធ្វើបាបនៅអនាគតខ្លួនឯង 커피값을 아껴라. ត្រូវតែសន្សំសំចៃជាមួយនឹងថ្លៃញ៉ាំកាហ្វេផង 담배값을 줄여라. ត្រូវតែកាត់បន្ថយការចំណាយទៅលើការញ៉ាំបារី 그리고 빨리 종잣돈을 만들어라. ហើយត្រូវតែបង្កើតនៅចំណូលប្រព័ន្ធចំណូលមួយដែលជាជំនួយរបស់ខ្លួនឯង 그리고 그 종잣돈으로 어딘가에 투자하라. ហើយកុំភ្លេចយកលុយដែលទទួលបានចំណូលនឹងយកទៅធ្វើការវិនិយោគបន្តទៀត 이렇게 되어 있었어요. គឺគេសរសេរតាមលំដាប់លំដោយប្រាប់អញ្ចឹង 혹시 이렇게 살고 계신 분 있으신가요? តើមានអ្នកណាដែលធ្វើតាមលំដាប់លំដោយអញ្ចឹងអត់ 제가 그 책대로 따라서 살아보려고 무진 애를 썼습니다. ហើយខ្ញុំក្រោយពីខ្ញុំអានសៀវភៅនឹងហើយខ្ញុំក៏ចាប់ផ្ដើមធ្វើតាមលំដាប់លំដោយសៀវភៅមួយនោះផងដែរ 그러다가 제가 2달 만에 그 책을 집어 던져버렸어요. នៅពេលដែលខ្ញុំធ្វើបាន2ខែគឺខ្ញុំបានកវត្តចោលសៀវភៅនោះទៅឡើងឆ្ងាយ 나는 도저히 이렇게 못 살겠다. ព្រោះថាខ្ញុំមិនអាចធ្វើបានទៅតាមការណែនាំដោយសៀវភៅនោះនិយាយទេ 차라리 죽을 때까지 일하자. ខ្ញុំគិតថាគួរតែខិតខំធ្វើការវិញល្អប្រសើរជាង 나이 들어서까지 계속 일을 하다 보면 언젠가는 나아지겠지. ខ្ញុំគិតថានៅពេលដែលខ្ញុំខិតខំប្រឹងប្រែងធ្វើការជាប្រចាំថ្ងៃណាមួយនឹងមានថ្ងៃល្អសម្រាប់ខ្ញុំជាក់ជាមិនខាន 그래서 제가 평생 일을 하려고 보험회사에 들어갔습니다. ដូច្នេះហើយទើបខ្ញុំបានចាប់ផ្ដើមដើរលក់នៅធានារ៉ាប់រងថាខ្ញុំដាក់ជីវិតរបស់ខ្ញុំក្នុងការលក់ធានារ៉ាប់រងផងដែរ 보험회사에 들어가면서 연봉 1억을 꿈꾸면서 열심히 일을 했지만 안 되더라고요. គឺខ្ញុំមានក្តីសុបិនមួយនៅពេលដែលខ្ញុំលក់នៅធានារ៉ាប់រងខ្ញុំគិតថាខ្ញុំនឹងអាចរកចំណូលបាន$10,000ក្នុងមួយខែប៉ុន្តែខ្ញុំខំយ៉ាងណាក៏ដោយតែមិនអាចទទួលបានដូចបំណងឡើយ 저처럼 평범한 사람이 성공을 이루는 건 결코 쉽지 않더라고요. ដូច្នេះហើយធ្វើឲ្យខ្ញុំដឹងថាមិនមានការងារណាដែលអាចធ្វើឲ្យខ្ញុំជាស្ត្រីធម្មតានេះទទួលបានជោគជ័យនឹងចំណូលច្រើនក្នុងជីវិតនោះទេ 그러다가 종합 검진을 받았는데 갑상선에서 암이 발견이 된 거예요. នៅក្នុងកលៈទេសៈនោះហើយខ្ញុំក៏បានទៅពិនិត្យសុខភាពគេក៏វិនិច្ឆ័យថាខ្ញុំកំពុងមានមហារីកនៅខាងបំពង់ក 그래서 이 암이 크기도 컸고 이미 전이가 되어서 수술을 하고 항암 치료를 하면서 6개월을 쉬었습니다. នៅក្នុងកំឡុងពេលនោះខ្ញុំក៏បានទទួលការវះកាត់នៅមហារីកបំពង់កនេះហើយខ្ញុំសម្រាកអស់រយៈពេល6ខែ 6개월을 쉬었다가 다시 복직을 하면서 제가 마음속으로 쾌재를 좀 불렀어요. នៅពេលដែលខ្ញុំសម្រាក6ខែហ្នឹងគឺធ្វើឲ្យខ្ញុំមានគេហៅថាគោលដៅមួយថានៅពេលដែលខ្ញុំជាខ្ញុំនឹងខិតខំប្រឹងប្រែងធ្វើការបន្ថែម 야, 이제 드디어 내가 돈을 좀 많이 벌 수 있겠구나. នៅពេលដែលខ្ញុំជាហើយខ្ញុំគិតថាអូខ្ញុំខិតខំប្រឹងប្រែងនោះខ្ញុំនឹងអាចទទួលបានប្រាក់ខែច្រើនមិនខាន 왜냐하면 제가 암에 걸려서 암 보험을 탔기 때문에
암보험의 중요성에 대해서 얘기하고 내가 무조건 계약해야 되겠다 이런 생각으로 출근을 한 ព្រោះ 거예요. ថាខ្ញុំជាអ្នកលក់ធានារ៉ាប់រងទៅលើជំងឺមហារីកដូច្នេះដោយសារតែខ្ញុំទទួលបាននៅគេហៅថាការតបស្នងនៃធានារ៉ាប់រងជំងឺមហារីកដូច្នេះទើបខ្ញុំជឿជាក់ថាខ្ញុំប្រកាសជាជោគជ័យនៅក្នុងការលក់ធានារ៉ាប់រងមួយនេះ 그런데요, 체력이 따라주지 않는 거예요. ប៉ុន្តែកម្លាំងខ្ញុំគឺមិនដល់ឡើយ 너무너무 힘든 거예요. វាពិបាកមែនទែនសម្រាប់ការលក់ធានារ៉ាប់រងនេះ 그때 우리 보험회사에서 저랑 같이 근무하셨던 강정호 크라운 마스터로부터 해모임을 전달받았어요. នៅពេលនោះហើយដែលខ្ញុំទទួលបានការណែនាំហេម៉ូហ៊ីមពី Crown Master ខាងចុងអ៊ុក 미영 씨 해모임 한번 먹어봐. គាត់បាននិយាយថាសាក់ញ៉ាំហេម៉ូហ៊ីមសាក់មើលទៅ 암 환자들이 먹고 도움을 굉장히 많이 받았대. គាត់ព្រោះថាថាណាហេម៉ូហ៊ីមនេះគឺជាអាហារសុខភាពមួយយ៉ាងដែលជួយទៅដល់អ្នកដែលមានជំងឺមហារីកផងដែរ 그래서 제가 거절했습니다. នៅពេលនោះគឺខ្ញុំបានបដិសេធផងដែរនៅលើកដំបូង 됐어요. 저 산삼 먹고 있어요. ខ្ញុំមិនញ៉ាំទេព្រោះខ្ញុំកំពុងតែញ៉ាំយិនសិនភ្នំឯណោះ 무슨 일은 검증도 안 된 것 갖고 와서 나한테 얘기하세요. កុំយកអាហារសុខភាពដែលគ្មានការអះអាងយកមកឲ្យខ្ញុំញ៉ាំ 그런데 계속해서 해모임에 대해서 얘기하는데 먹어봐야 되겠다는 생각이 들었어요. ប៉ុន្តែទោះជាយ៉ាងណាក៏ដោយគាត់មិនបានចោះចាញ់ខ្ញុំទេគាត់តែងតែយកហេម៉ូហ៊ីមមកចលោនៅមុខខ្ញុំជាប្រចាំធ្វើឲ្យខ្ញុំចោះចាញ់ហើយទទួលយកហេម៉ូហ៊ីមហ្នឹងយកមកញ៉ាំផងដែរ 그리고 그 해모임을 복용했는데 체력이 떨어지지 않는 거예요. នៅពេលដែលខ្ញុំចាប់ផ្ដើមញ៉ាំហេម៉ូហ៊ីមគឺជារឿងដ៏គួរឲ្យភ្ញាក់ផ្អើលធ្វើឲ្យខ្ញុំមានកម្លាំងខុសពីធម្មតា 그리고 두 번째는 화장품을 전달을 받고 필링하고 팩을 매일매일 써보라는 그 말에 정말 매일매일 필링하고 팩을 사용을 했어요. ហើយបន្ទាប់ពីឃើញថាហេម៉ូហ៊ីមរបស់អាតូមីមានគុណភាពល្អហើយខ្ញុំក៏ទទួលយកនៅផលិតផលថែរក្សាស្បែក4ប្រព័ន្ធហ្នឹងមកធ្វើរាល់ថ្ងៃធ្វើឲ្យស្បែកខ្ញុំនឹងស្អាតមែនទែន 그랬더니 한 달 만에 제 피부가 완전히 바뀌어버린 거예요. ត្រឹមតែរយៈពេល1ខែតែប៉ុណ្ណោះអ្នកនៅជុំវិញខ្លួនខ្ញុំគេមានការភ្ញាក់ផ្អើលចំពោះការខុសប្លែកនៃស្បែកមុខរបស់ខ្ញុំ 그런데 이런 효과에 비해서 가격이 너무 싸니까 궁금해졌습니다. ប៉ុន្តែអ្វីដែលធ្វើឲ្យខ្ញុំចង់ដឹងបន្ថែមទៀតនោះដោយសារតែផលិតផលហ្នឹងល្អខ្លាំងណាស់ប៉ុន្តែតម្លៃវាទាបមែនទែនបើប្រៀបធៀបជាមួយនឹងគុណភាព 어떻게 이렇게 좋은 제품을 이렇게 싸게 팔 수가 있지? ខ្ញុំឆ្ងល់ថាហេតុអ្វីផលិតផលល្អយ៉ាងនេះប៉ុន្តែលក់នៅក្នុងតម្លៃដ៏ទាបយ៉ាងនេះ 그래서 오늘처럼 이런 석세스 아카데미에 제가 참석을 했어요. ហើយការចង់ដឹងរបស់ខ្ញុំបានធ្វើឲ្យខ្ញុំចូលរួមសិក្ខាសាលាអំពីភាពជោគជ័យដោយអ្នកទាំងអស់គ្នានៅថ្ងៃនេះអញ្ចឹង 석세스 아카데미에서 박한길 회장님의 강의를 듣고 제가 완전히 반해버렸어요. ហើយបន្ទាប់ពីចូលរួមសិក្ខាសាលាអំពីភាពជោគជ័យហើយស្ដាប់ទៅលើលោកស្ថាបនិកផាអង្គីលធ្វើបទបង្ហាញធ្វើឲ្យខ្ញុំមានការវក់ជាមួយនឹងការធ្វើជំនួយអាតូមីពិតប្រាកដ 왜냐하면 회장님은요 제가 읽었던 책 내용하고는 완전히 반대되는 말씀을 하시는 거예요. ព្រោះថាលោកអគ្គនាយកបានពន្យល់ណែនាំគេហៅថាបញ្ច្រាស់ទៅនឹងសៀវភៅដែលខ្ញុំធ្លាប់កវត្តចោលកាលពីកន្លងទៅនឹងឯង 지출을 먼저 정해놓고 수입을 결정을 해라. គាត់ប្រាប់ថាត្រូវតែកំណត់ទំហំចំណាយហើយរកវិធីសាស្ត្រក្នុងការរកចំណូលឲ្យត្រូវនឹងចំណាយវិញ 돈이라는 것은 평생 동안 버는 것이 아니라 3년에서 5년 동안 열심히 일을 해서 평생 먹고 사는 그런 일을 해야 된다. ហើយគាត់បានបន្ថែមទៀតថាកុំរកការងារណាដែលធ្វើមួយជីវិតដើម្បីបានលុយតែត្រូវរកការងារណាដែលយើងធ្វើតែ5ទៅ7ឆ្នាំហើយទទួលបានលុយចាយមួយជីវិតវិញ 200만 원에서 700만 원 버는 일이 가장 힘들고 어렵다. 그런 일보다는 2천만 원, 3천만 원, 5천만 원 벌 생각을 해라. គាត់ថាកុំរកការងារដែលមានចំណូលត្រឹមតែ2000ទៅ7000ដុល្លារត្រូវរកចំណូលដែលមានចំណូលចាប់ពី30000ទៅ50000ដុល្លារឡើងទៅទើបជីវិតយើងមានន័យ 아이에게는 빚을 내더라도 투자해라. ត្រូវតែឲ្យកូនរបស់យើងនេះគាត់រស់នៅក្នុងជីវិតមួយដែលគ្មានបំណុល 돈이 없을 때는 제발 청승맞게 아껴서 저축할 생각 좀 하지 말고 돈을 펑펑 써라. នៅពេលដែលយើងគ្មានលុយសូមកុំប្រឹងសន្សំសំចៃពេកព្រោះថាពេលយើងសន្សំសំចៃលុយដែលយើងតិចហ្នឹងគឺវាមិនបានទំហំដែលសន្សំធំនោះទេ 어차피 펑펑 써도 돈이 얼마 없어서 얼마 못 쓴다는 거예요. ព្រោះថាពេលយើងមានលុយតិចទោះយើងចាយច្រើនយ៉ាងណាក៏យើងគ្មានលុយច្រើនក្នុងដើម្បីចាយដែរគឺយើងមានលុយតែតិចតែប៉ុណ្ណោះសម្រាប់ចាយ
그런 강의를 듣는데요. 나도 저분이 말씀하신 대로 한번 따라서 살아봐야 되겠다는 생각이 នៅ 들더라고요. ពេលលើកដូច្នេះហើយខ្ញុំក៏គិតថាខ្ញុំសាកល្បងរស់នៅដោយអ្វីដែលគាត់និយាយសាកមើលសិន 그리고 돌아가서 바로 보험회 사에다가 사표를 던지고 이 애터미 사업을 시작을 했습니다. នៅពេលនោះហើយនៅពេលដែលខ្ញុំត្រឡប់ទៅផ្ទះវិញខ្ញុំក៏លាលែងពីមុខតំណែងជាអ្នកលក់ធានារ៉ាប់រងហើយចាប់ផ្ដើមចូលរួមនៅក្នុងចំនួនអាតូមី 100% នឹងឯង 그런데 애터미를 만나고 나서 애터미에서의 성공은요 너무나 쉬웠습니다. អ្វីដែលខ្ញុំធ្លាប់ឆ្លងកាត់កន្លងមកហ្នឹងធ្វើឲ្យខ្ញុំធ្វើចំនួនអាតូមីគឺស្រួលមែនទែននៅពេលដែលខ្ញុំបោះជំហានចូលនៅមុខចំនួនមួយនេះ 애터미를 하면서 어떻게 이렇게 일이 쉬울 수가 있어? 이거 한 발로도 하겠다라고 즐겁게 했습니다. ហើយខ្ញុំមានការភ្ញាក់ផ្អើលថាគឺជាការងារស្រួលមែនទែនដែលខ្ញុំមិននឹកស្មានថាវាស្រួលដល់ថ្នាក់ខ្ញុំមិននឹកស្មានដល់ដូច្នេះឡើយ 그리고 저는 애터미에서 5년 만에 성공적인 삶을 이루었고요. 지금은 크라운 클럽에 들어와 있습니다. ហើយខ្ញុំធ្វើអាតូមីតែ5ឆ្នាំប៉ុណ្ណោះខ្ញុំខ្លាចជាអ្នកជោគជ័យក្នុងអាតូមីហើយសប្តាហ៍ថ្ងៃខ្ញុំខ្លាចជា Crown Master ដែលមានចំណូលជាង$40,000ឡើងទៅក្នុងមួយខែផងដែរ 네, 곤짜란 과연 평범한 서민이 부자가 될 수 있었던 이유가 무엇이었을까요? ហើយខ្ញុំក៏បានចង់ជម្រាបអ្នកទាំងអស់គ្នាថាតើហេតុអ្វីបានជាអាតូមីអាចធ្វើឲ្យប្រជាពលរដ្ឋទូទៅហ្នឹងខ្លាយទៅជាអ្នកមានបាន 오늘 저는 여러분들에게 모두가 성공할 수밖에 없는 애터미 비즈니스에 대해서 말씀을 드리려고 합니다. ថ្ងៃនេះខ្ញុំនឹងជម្រាបអ្នកទាំងអស់គ្នាថាតើយើងគួរធ្វើយ៉ាងម៉េចដើម្បីខ្លាចជាអ្នកជោគជ័យនៅក្នុងចំនួនអាតូមីនឹងឯង 많은 분들이 애터미에 대한 정보를 듣지만 망설이는 이유가 있어요. នៅមានមនុស្សជាច្រើនគាត់ទទួលបានដំណឹងពីអាតូមីក៏ពិតមែនប៉ុន្តែគាត់មានការរួញរាគឺមានមូលហេតុមួយ 애터미가 좋은 것도 알겠고 제품이 좋은 것도 알겠는데 과연 나도 성공할 수 있을까? 이런 고민 때문에 많이 망설여요. គឺពួកគាត់បានដឹងហើយថាអាតូមីជាចំនួនល្អផលិតផលអាតូមីជាផលិតផលល្អប៉ុន្តែគាត់មានការសង្ស័យថាតើខ្ញុំជាមនុស្សធម្មតាហ្នឹងអាចជោគជ័យបានដែរឬអត់នេះហើយគឺជាមូលហេតុធ្វើឲ្យគាត់មិនអាចជោគជ័យបាន 그런데 여러분들이 애터미 사업을 선택해서 애터미 사업을 진행하는 한 모든 분들이 성공할 수 있습니다. អ្នកទាំងអស់គ្នាខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាបដូរគំនិតថានៅពេលដែលអ្នកទាំងអស់គ្នាជ្រើសរើសយកចំនួនអាតូមីគ្រប់គ្នាប្រកាសជាមានឱកាសជោគជ័យដូចគ្នាជាក់ជាមិនខាន 애터미 사업이 모두가 성공할 수밖에 없는 이유 그 세 가지에 대해서 오늘 말씀을 드리려고 ថ្ងៃនេះខ្ញុំនឹងលើកយក3ចំណុចធំៗដែលជាមូលហេតុដែលធ្វើឲ្យអ្នកទាំងអស់គ្នាអាចជោគជ័យនៅក្នុងចំនួនអាតូមី 이곳에 앉아 계신 모든 분들이 포기하지 않고 애터미를 꾸준하게 한다면 모든 분들이 성공할 수밖에 없는 그 이유 세 가지 들을 준비되셨나요? មូលហេតុទាំង3នោះគឺជាមូលហេតុមួយបើសិនជាអ្នកទាំងអស់គ្នាមិនបោះបង់នៅអាតូមីទេអ្នកទាំងអស់គ្នានឹងជោគជ័យអញ្ចឹងអ្នកទាំងអស់គ្នាត្រៀមស្ដាប់មូលហេតុទាំង3ហើយឬនៅ 네, 지금부터 시작해 보도록 하겠습니다. បាទអញ្ចឹងខ្ញុំនឹងជម្រាបដល់អ្នកទាំងអស់គ្នាផងដែរ 자, 당신도 성공할 수밖에 없는 이유 바로 첫 번째는요. នេះគឺជាមូលហេតុទី1ដែលធ្វើឲ្យអ្នកទាំងអស់គ្នាអាចជោគជ័យនៅក្នុងចំនួនអាតូមី 절대 품질, 절대 가격의 애터미의 제품력 때문입니다. គឺសមត្ថភាពនៃផលិតផលដែលមានគុណភាពល្អផ្ដាច់និងតម្លៃល្អផ្ដាច់របស់អាតូមីនឹងឯង 애터미에서 판매하거나 취급하고 있는 제품들은요. 어차피 써야 되는 생필품이에요. ហើយផលិតផលដែលចែកចាយតាមរយៈក្រុមហ៊ុនអាតូមីមិនមែនជាផលិតផលពិសេសទេប៉ុន្តែជាផលិតផលដែលអ្នកទាំងអស់គ្នាតែងតែប្រើប្រាស់ជាប្រចាំថ្ងៃនឹងឯង 생필품은 사람이라고 하면 누구나 써야만 하는 제품이라는 거죠. ពាក្យថាផលិតផលចាំបាច់ប្រើប្រាស់ប្រចាំថ្ងៃឲ្យតែថាជាមនុស្សគឺអ្នកណាក៏ត្រូវការប្រើប្រាស់ផលិតផលនឹងដែរ 그래서 내가 지금까지 써왔던 나의 생필품을 애터미 제품으로 체인지하는 거예요. ដូច្នេះហើយមូលហេតុទី1គឺការគ្រាន់តែបដូរផលិតផលដែលយើងប្រើប្រាស់ប្រចាំថ្ងៃទៅជាផលិតផលអាតូមីវិញនោះហើយគឺជាចំណុចចាប់ផ្ដើមដែលធ្វើឲ្យយើងជោគជ័យក្នុងចំនួនមួយនេះ 그런데 만일에 어차피 쓰는 생필품을 바꾸라고 하는데 이 제품이 별로 좋지도 않은데 가격이 비싸다면 바꿀 수 있는 사람이 몇 명이나 될까요? ប៉ុន្តែខ្ញុំចង់សួរអ្នកទាំងអស់គ្នាថាបើសិនជា
ផលិតផលប្រើប្រាស់ប្រចាំថ្ងៃប៉ុន្តែផលិតផលហ្នឹងមានគុណភាពអត់ល្អទេតែតម្លៃខ្ពស់សួរថាគេចង់បដូរប្រើអត់ប្រកាសជាអត់ទេ 누구나 써야 되는 생필품인데 품질이 정말 우수한데 그 품질에 비해서 가격은 싸다라는 거예요. ប៉ុន្តែផលិតផលអាតូមីគឺខុសពីផលិតផលទាំងនោះគឺផលិតផលអាតូមីជាផលិតផលចាំបាច់ប្រើប្រាស់ប្រចាំថ្ងៃក៏ពិតមែនប៉ុន្តែវាមានគុណភាពខ្ពស់ហើយតម្លៃវិញគឺទាបមែនទែនបើប្រៀបធៀបជាមួយនឹងគុណភាពដែលកំពុងតែបង្កើតឲ្យនឹង 그래서 애터미 사업을 해야겠다라고 결단을 한다면 내가 먼저 애터미 제품을 애용해 보셔야 된다는 거예요. ដូច្នេះបើសិនជាអ្នកទាំងអស់គ្នាថាខ្ញុំនឹងចាប់ផ្ដើមធ្វើជំនួយអាតូមីសូមឲ្យអ្នកទាំងអស់គ្នាចាប់ផ្ដើមសាក់លបងប្រើប្រាស់ផលិតផលដោយសេចក្តីស្រឡាញ់នោះអ្នកទាំងអស់គ្នានឹងឈានជំហានចូលទៅដល់ភាពជោគជ័យមួយនៅក្នុងការធ្វើជំនួយអាតូមីហើយ 제가 애터미 사업에 관심을 가졌던 건 회사 때문도 아니고 마케팅 플랜 때문도 아니고 바로 제품을 써봤기 때문입니다. ដោយដែលអ្នកទាំងអស់គ្នាជ្រាបពីខាងដើមខ្ញុំបានជម្រាបហើយការចាប់ផ្ដើមធ្វើជំនួយអាតូមីរបស់ខ្ញុំមិនមែនដោយសារតែក្រុមហ៊ុនល្អមិនមែនដោយសារ marketing ល្អទេប៉ុន្តែដោយសារតែខ្ញុំប្រើប្រាស់ផលិតផលហ្នឹងទៅទទួលបានលទ្ធផលល្អនឹងឯង 저는 갑상선과 부갑상선을 완전히 제거해서 아예 갑상선이 없어요. ខ្ញុំផ្ទាល់គឺនៅពេលដែលខ្ញុំវះកាត់មហារាជបំពង់កហើយគឺបន្ទាប់ពីខ្ញុំទទួលទានហេមហ៊ីមជាប្រចាំសប្តាហ៍ថ្ងៃគឺមិនមានមេរោគមហារាជនៅក្នុងខ្លួនខ្ញុំសំបីតែមួយក្បាល 갑상선이 없는 사람은요. 박수 칠 일은 아닌 것 같은데 갑상선 없는 게. ครับសនសំបាន 아, 네. 그 갑상선이 없는 사람은 굉장히 체력이 떨어져요. បាទអញ្ចឹងពាក់ព័ន្ធជាមួយនឹងការវះកាត់មហារាជបំពង់កកន្លែងហ្នឹងបើសិនជាអ្នកអត់មានសាច់នៅម្ដុំហ្នឹងទេគឺជាទូទៅគឺគាត់តែងតែអស់កម្លាំងជាប្រចាំ 너무나 기력이 없어서 해외를 다닐 수도 없고요. 강의조차 할 수 없어요. គឺសំបីតែបើកឡានទៅផ្លូវឆ្ងាយបន្តិចក៏មិនកើតហើយក៏មិនអាចជិះយន្តហោះបានទៅស្រុកក្រៅដែរ 그런데 애터미의 해모임을 먹고 제가 지금 이렇게 에너지도 좋고 넘치고 해외도 막 다니고 있습니다. ប៉ុន្តែដោយសារតែបានការទទួលទានហេមហ៊ីមនេះហើយដែលធ្វើឲ្យខ្ញុំមានកម្លាំងអាចជិះយន្តហោះអាចបើកឡានខ្លួនឯងហើយអាចបើកដើរបានច្រើនប្រទេសមែនតែនសប្តាហ៍ថ្ងៃនេះ 그리고 가까이에서 볼 수는 없지만 화면에 비치는 저의 피부 어때 보이시나요? 좋아 보이나요? អ្នកទាំងអស់គ្នាមើលពីចម្ងាយមកបើសិនមើលចិត្តរត់តែស្អាតប៉ុន្តែមើលពីចម្ងាយមកឃើញស្បែករបស់ខ្ញុំស្អាតអត់ 네, 바뀐 거예요. តាមពិតស្បែកខ្ញុំពីមុនមិនស្អាតអញ្ចឹងទេ 애터미 화장품으로. ដោយសារតែគ្រឿងសម្អាងរបស់តូមីធ្វើឲ្យស្បែកខ្ញុំស្អាតដូច្នេះ 그러다 보니까 저는 애터미 제품을 너무너무 좋아합니다. ដូច្នេះហើយគឺដោយសារតែមូលហេតុនេះហើយទើបធ្វើឲ្យខ្ញុំពេញចិត្តនិងស្រឡាញ់ទៅលើការធ្វើជំនួយអាតូមីខ្លាំងមែនទែន 이렇게 해외에 나가면 짐이 굉장히 많아요. នៅពេលដែលខ្ញុំមកដើរទៅក្រៅប្រទេសម្ដងគឺអីវ៉ាន់របស់ខ្ញុំច្រើនមែនទែន 왜냐하면 호텔에 있는 제품을 믿을 수가 없어서 헤어 제품, 바디 제품, 화장품, 심지어 헤어 드라이기에 샤워기까지 다 챙겨서 와야 돼요. គឺដោយសារតែខ្ញុំមិនមានការជឿជាក់ទៅលើផលិតផលផ្សេងទេហើយដោយសារតែខ្ញុំជាអ្នកធ្វើជំនួយអាតូមីដូច្នេះហើយទាំងសាប៊ូកក់សក់សាប៊ូដុសខ្លួនសូម្បីតែបំពង់ផ្លុំសក់និងផ្កាឈូកងូតទឹកហ្នឹងក៏ខ្ញុំយករបស់អាតូមីមកតាមខ្លួនផងដែរ 저는 속옷도 애터미 속옷을 입고 있어요. សូម្បីតែសម្លៀកបំពាក់ខាងក្នុងរបស់ខ្ញុំហ្នឹងក៏ខ្ញុំប្រើអាតូមីផងដែរ 애터미에서 제품이 늘어날 때마다 제 짐은 더 늘어나는 거예요. បើសិនជាអ្នកទាំងអស់គ្នាទៅឃើញនៅក្នុងបន្ទប់ខ្ញុំវិញគឺតាំងពីមាត់ច្រកចូលរហូតទៅដល់ផ្ទះបាយគឺអាតូមីសុទ្ធតែម្ដង 저희 남편이 그러더라고요. 베개는 안 들고 가니? 네? 베개. ថ្ងៃមួយប្តីខ្ញុំក៏សួរខ្ញុំថាអត់មានអីលាក់នៅក្នុងផលិតផលអាតូមីលាក់នៅក្នុងខ្នើយទៀតទេ 네, 그만큼 내가 애터미의 전 제품을 애용해서 나를 바꿔놔야 돼요. គឺមានន័យថានេះហើយគឺជាភាពជោគជ័យមួយដែលខ្ញុំបានពីអាតូមីគឺខ្ញុំផ្លាស់ប្ដូរខ្លួនឯងតាមរយៈការប្រើប្រាស់ផលិតផលទូទៅរបស់អាតូមីនឹងឯង 아까 신제품 설명을 해주셨는데요. 새롭게 나오는 제품 헤어 제품이죠. 프로틴과 헤어 오일 정말 좋습니다. ខ្ញុំហ៊ានធានាថាផលិតផលថ្មីដែលគាត់បានណែនាំកាលពីដើមកម្មវិធីមានប្រូតេអ៊ីនបំពន់សក់និងប្រេងបំពន់សក់អាតូមីគឺល្អមែនទែនអ្នកទាំងអស់គ្នាសូមសាកល្បង 이렇게 제품을 쓰면서 내가 먼저 체험하고
나를 바꿔놔야 돼요. ដូច្នេះហើយអ្វីដែលខ្ញុំចង់លើកទឹកចិត្តដល់អ្នកទាំងអស់គ្នានោះគឺដាច់ខាតត្រូវតែចាប់ផ្ដើមប្រើប្រាស់ផលិតផលដោយខ្លួនឯងហើយផ្លាស់ប្ដូរខ្លួនឯងឲ្យល្អប្រសើរជាងមុននឹងឯង 그래서 우리 일은 제품을 판매하는 일이 아니고 내가 써본 제품을 자랑하는 거예요. ដូច្នេះហើយជំនួយអាតូមីមិនមែនជាជំនួយដែលយើងដើរលក់ទំនិញទេប៉ុន្តែជាជំនួយមួយដោយគ្រាន់តែណែនាំផលិតផលដែលយើងធ្លាប់ប្រើប្រាស់ទៅទទួលបានផលហ្នឹងទៅដល់អ្នកដទៃឲ្យគាត់ប្រើប្រាស់ទៅបានផលដូចគ្នានឹងឯង 만일에 우리가 제품을 많이 팔아야 성공한다면 제품 잘 팔 수 있는 사람 별로 안 보여요. បើសិនជាជំនួយមួយនេះជាជំនួយលក់ទំនិញឲ្យទទួលបានជោគជ័យខ្ញុំមើលទៅអ្នកទាំងអស់គ្នាប្រហែលជាគ្មានសមត្ថភាពក្នុងការដើរលក់ទំនិញទេ 파는 게 아니라 내가 써보고 내가 좋으면 자랑하는 거예요. ដូច្នេះហើយជំនួយមួយនេះគឺជាជំនួយដែលចាប់ផ្ដើមប្រើប្រាស់ដោយខ្លួនឯងហើយណែនាំទៅដល់អ្នកដទៃថាវាមានប្រសិទ្ធភាពយ៉ាងណាតាមរយៈបទពិសោធន៍ការប្រើប្រាស់របស់យើងនឹងឯង 아마 자랑을 못하는 사람은 아무도 없을 겁니다. ខ្ញុំគិតថាប្រហែលជាគ្មានអ្នកណាដែលមិនអាចប្រើប្រាស់ផលិតផលប្រចាំថ្ងៃបានទេ 그래서 이렇게 좋은 제품을 내가 먼저 써보고 내가 바꿨기 때문에 다른 사람에게 너도 한번 써봐. 내 피부처럼 이렇게 바뀌어라고 자신 있게 말할 수 있는 거예요. ហើយអ្នកទាំងអស់គ្នានឹងមានជំនឿចិត្តក្នុងការណែនាំផលិតផលទៅដល់អ្នកដទៃដោយសារអីដោយសារតែអ្នកទាំងអស់គ្នាប្រើប្រាស់ផលិតផលហ្នឹងទៅទទួលបានលទ្ធផលហើយអ្នកទាំងអស់គ្នាគ្រាន់តែណែនាំឲ្យគេប្រើគឺយើងមិនមែនជាការលក់យកចំណេញដូច្នេះអ្នកទាំងអស់គ្នាគ្មានការខ្លាចក្នុងការណែនាំផលិតផលទៅដល់អ្នកដទៃឡើយ 내가 제품을 자랑했는데 상대방이 너 나는 안 쓸 거야 라고 한다고 해서 내가 기죽을 필요는 없다라는 거예요. មានន័យថានៅពេលដែលអ្នកទាំងអស់គ្នាអួតថាផលិតផលនេះល្អមែនទែនហើយគេថាខ្ញុំអត់ប្រើទេសូមឲ្យអ្នកទាំងអស់គ្នាកុំខឹងហើយក៏កុំបាក់ទឹកចិត្តអីសោះ 거절하는 이유는 못 알아들었기 때문에 거절하는 거예요. អ្វីដែលគាត់បដិសេធមិនព្រមប្រើប្រាស់ផលិតផលយើងដោយសារតែគាត់មិនទាន់បានសាកល្បងប្រើនឹងឯង 어차피 쓸 생필품을 바꾸었으면 내가 변하고 소득까지 만들 수 있는 일을 거절한다라는 건 모르기 때문에 거절한다라는 거죠. ហើយកុំខឹងគាត់ព្រោះថាដោយសារតែគាត់មិនដឹងថាគ្រាន់តែបដូរផលិតផលប្រើប្រាស់ប្រចាំថ្ងៃហ្នឹងគាត់អាចទទួលបានសុខភាពល្អសម្រស់ស្អាតនិងអាចទទួលបានលុយហ្នឹងគឺគាត់អត់ទាន់ដឹងពីចំណុចហ្នឹង 그래서 내가 제품을 쓰면서 달라진 내 모습을 계속해서 보여주고 자랑할 필요가 있습니다. ប៉ុន្តែអ្វីដែលអ្នកទាំងអស់គ្នាត្រូវធ្វើនោះគឺត្រូវប្រើប្រាស់ផលិតផលអាតូមីឲ្យទទួលបានមើលទៅខ្លួនយើងមានសុខភាពល្អមានស្បែកមានការផ្លាស់ប្ដូរច្រើននៅលើខ្លួនយើងពេលនោះហើយគេនឹងដើរតាមសួរយើងថាយើងបានធ្វើអ្វីនឹងឯង 그래서 여기 계신 모든 분들이 성공할 수밖에 없는 이유는 바로 회사가 좋은 제품을 싸게 판매하기 때문에 그리고 이렇게 품질이 좋은 제품을 끊임없이 공급해 주기 때문에 누구나 성공할 수밖에 없다라는 거예요. ដូច្នេះហើយមូលហេតុទី1ដែលអាចឲ្យអ្នកទាំងអស់គ្នាជោគជ័យក្នុងចំនួនមួយនេះបានគឺដោយសារអ្នកទាំងអស់គ្នាមានឱកាសគ្រាន់តែប្រើប្រាស់នៅផលិតផលប្រចាំថ្ងៃរបស់អាតូមីធ្វើឲ្យអ្នកទាំងអស់គ្នាមានការផ្លាស់ប្ដូរហើយទទួលបានចំណូលធ្វើឲ្យអ្នកដទៃនឹងចង់ធ្វើចំនួនក៏ដូចជាប្រើប្រាស់ផលិតផលជាមួយយើងនឹងឯង 그래서 여러분들이 성공에 대해서 자신감이 떨어질 때는 나는 과연 전 제품을 애용하고 있는가 그것부터 점검하셔야 됩니다. បើសិនជាអ្នកទាំងអស់គ្នាមានការភ័យខ្លាចក៏ដូចជាមានការបាក់ទឹកចិត្តថាខ្ញុំប្រហែលជាមិនអាចជោគជ័យនៅក្នុងអាតូមីទេសូមឲ្យអ្នកទាំងអស់គ្នាពិនិត្យមើលខ្លួនឯងថាតើសប្តាហ៍ថ្ងៃយើងបានផ្លាស់ប្ដូរប្រើប្រាស់ផលិតផលអាតូមីបានប្រមាណមុខហើយឬនៅ 자, 두 번째 여러분들도 성공할 수밖에 없는 이유 두 번째는 바로 마케팅 플랜 때문이에요. បាទសម្រាប់ចំណុចទី2ដែលធ្វើឲ្យអ្នកទាំងអស់គ្នាអាចជោគជ័យនិងមានឱកាសជោគជ័យស្មើគ្នាបាននោះគឺជាផែនការទីផ្សាររបស់អាតូមី 애터미 회사의 경영 목표 첫 번째가 바로 고객의 성공입니다. បើសិនជាអ្នកទាំងអស់គ្នាចូលទៅមើលគេហទំព័រអាតូមីគឺការគ្រប់គ្រងគោលដៅគ្រប់គ្រងដំបូងគេបំផុតរបស់អាតូមីគឺភាពជោគជ័យរបស់អតិថិជន 애터미에 오는 모든 고객들을 성공시키고자 하는 회사의 경영 목표 때문에 마케팅 플랜을 균형 잡히고 정의롭게 만들어 놨다라는 거예요. ដោយសារតែគោលដៅទី1ក្នុងការគ្រប់គ្រងរបស់ក្រុមហ៊ុនអាតូមីគឺជាគោលដៅធ្វើឲ្យអតិថិជនជោគជ័យដូច្នេះហើយផែនការទីផ្សារគឺជាផែនការទីផ្សារដែលបានរៀបចំឡើងប្រកបដោយតុល្យភាពសមភាពក៏ដូចជាយុត្តិធម៌ផងដែរ 애터미의 마케팅 플랜은
가입비, 진입비, 월간 유지비가 없습니다. សម្រាប់ marketing plan អាតូមីដូចអ្នកទាំងអស់គ្នាជ្រាបហើយចុះឈ្មោះមិនអស់លុយមិនតម្រូវឲ្យទិញជាប្រចាំខែមិនឲ្យតម្រូវឲ្យទិញជាកញ្ចប់ 자본이 전혀 들지 않는다라는 거죠. គឺបើសិនយើងនិយាយឲ្យងាយស្រួលទៅគឺមិនមានចំណាយដើមទុនជាមុនឡើយ 혹시 이 자리에 계신 분들 중에 나는 애터미 외에 타 네트워크 마케팅을 해봤다 하시는 분 있으신가요? ចឹងខ្ញុំចង់ជម្រាបសួរក្នុងចំណាំអ្នកទាំងអស់គ្នាអ្នកធ្លាប់មានបទពិសោធន៍ក្នុងការចូលរួមទីផ្សារបណ្ដាញដទៃមានអត់បាទ 손 한번 들어보실래요? 네, 네, 많지는 않으시네요. បាទមើលទៅនៅក្នុងសមាជិកអាតូមីកម្ពុជាមិនសូវមានច្រើនទេ 저도 타 네트워크를 해본 적이 없습니다. សម្រាប់ខ្ញុំមិនដែលចូលរួមនៅក្នុងទីផ្សារបណ្ដាញដទៃឡើយ 그래서 당연히 네트워크 마케팅에는 가입비와 진입비와 월간 유지비가 없는 줄 알았어요. ហើយខ្ញុំគិតថាអញ្ចឹងហើយផែនការទីផ្សារអាតូមគេហៅថាទីផ្សារបណ្ដាញដទៃទៀតក៏ដោយអាតូមីដែរចុះឈ្មោះរបស់លុយអត់ឲ្យទិញជាកញ្ចប់ឬក៏អត់ឲ្យទិញជាប្រចាំខែខ្ញុំគិតថាវាជារឿងមួយដែលត្រឹមត្រូវ 그런데 이도구 임페리얼 마스터님이 이 가입비, 진입비, 월간 유지비가 없는 게 얼마나 대단한 줄 아냐고 목청껏 얘기하는데 별로 가슴에 안 와닿았어요. ដូច្នេះហើយនៅពេលដែលលោក Imperial Master Idogu គាត់ស្រែកខ្លាំងៗថាវាគឺជាសំណាងដ៏ធំមួយដែលយើងបានជួបជាមួយនឹងក្រុមហ៊ុន Atomy ដែលមិនត្រូវការចំណាយការចោះឈ្មោះមិនត្រូវការចំណាយទិញជាប្រចាំមិនត្រូវការចំណាយទិញជាកញ្ចប់នឹងគឺជារឿងមួយដែលអស្ចារ្យមែនតើប៉ុន្តែខ្ញុំដូចជាអត់សូវមានអារម្មណ៍រំភើបព្រោះឲ្យខ្ញុំអត់ដែរចូលរួមនៅទីផ្សារបណ្ដាញដទៃ 그런데 제가 글로벌 사업을 하면서 해외를 다니면서 알게 됐어요. ប៉ុន្តែអ្វីដែលខ្ញុំអាចយល់ច្បាស់ក្រោយពេលដែលខ្ញុំបានដើរធ្វើសកម្មភាពនៅសាខាអាតូមីក្រៅប្រទេសធ្វើឲ្យខ្ញុំដឹងថាអាតូមីពិតជាមានតែមួយគត់ដែលធ្វើផែនការទីផ្សារដូចនេះបាន 해외에서 타 네트워크 마케팅을 하시는 분들이 애터미가 가입비와 진입비와 월간 유지비가 없다라고 하면요 깜짝 놀래요. នៅពេលដែលខ្ញុំណែនាំផែនការទីផ្សារទៅដល់ដៃគូរបស់ខ្ញុំនៅប្រទេសក្រៅប្រាប់ថាអាតូមីមិនឲ្យបង់ប្រាក់មិនឲ្យទិញជាប្រចាំមិនឲ្យទិញជាកញ្ចប់ពួកគាត់មានការភ្ញាក់ផ្អើលខ្លាំងមែនទែន 진짜냐고 정말이냐고 어떻게 이럴 수가 있냐고 이건 모두가 성공하겠다고 이렇게 얘기를 합니다. គាត់បានសួរបញ្ជាក់ខ្ញុំថាមិនក៏ហោះអីជារឿងពិតមែនបើសិនជាពិតមែនអ្នកណាក៏អាចជោគជ័យនៅក្នុងជំនួយអាតូមីបានដែរ 네트워크 마케팅에 경험이 있으신 분들은 아마 굉장히 마음 깊이 와닿을 겁니다. ខ្ញុំគិតថាអ្នកដែលធ្លាប់ធ្វើទីផ្សារបណ្ដាញដទៃប្រហែលជាគាត់យល់ច្បាស់អំពីថាអត្ថប្រយោជន៍ដែលចោះឈ្មោះមិនអស់លុយមិនទិញជាកញ្ចប់និងមិនទិញជាប្រចាំនឹងឯង 그래서 혹시 여러분들이 사람을 컨택할 때 네트워크 마케팅에 대한 경험이 있는 분들에게 애터미는 가입비, 진입비, 월간 유지비가 없다라는 이야기를 하면 굉장히 상대방이 호감을 가질 겁니다. បើសិនជាអ្នកទាំងអស់គ្នាណែនាំជំនួយអាតូមីទៅដល់អ្នកដែលធ្លាប់ធ្វើជំនួយទីផ្សារបណ្ដាញផ្សេងនៅពេលដែលអ្នកទាំងអស់គ្នានិយាយថាអាតូមីមិនចោះឈ្មោះមិនអស់លុយមិនឲ្យទិញជាប្រចាំមិនឲ្យទិញជាកញ្ចប់នោះប្រហែលជាពួកគាត់នឹងមានការភ្ញាក់ផ្អើលហើយនឹងចាប់អារម្មណ៍ទៅលើអ្វីដែលអ្នកទាំងអស់គ្នានិយាយមកជាក់ជាមិនខាន 진입비가 없다는 것도 놀라운데요. 무한 단계로 무한 누적까지 인정해 준다는 거예요. ប៉ុន្តែអ្វីដែលកាន់តែភ្ញាក់ផ្អើលនៅក្នុងផែនការទីផ្សាររបស់អាតូមីទៀតនោះគឺការមិនកំណត់ដែននិងមិនកំណត់ជាន់នៃក្រមរចនាសម្ព័ន្ធរបស់អ្នកទាំងអស់គ្នានឹងឯង 무한 단계로 인정해 준다는 건요. 시간이 지나면 결국 내 하위에서 나보다 훨씬 능력이 뛰어난 사람이 나오게 된다라는 거예요. ពាក្យថាមិនមានកំណត់ដែនមិនមានកំណត់ជាន់នៅខាងក្រោមរចនាសម្ព័ន្ធរបស់យើងណាគឺនៅពេលដែលពេលវេលាកន្លងផុតទៅយើងនឹងមានអ្នកដែលពូកែនឹងមានបន្ទុកជាច្រើនកើតឡើងនៅក្នុងរចនាសម្ព័ន្ធរបស់យើងឯង 무한 단계 때문에 캄보디아에도 제가 직접 컨택한 건 아니지만 제 파트너 사장님들이 굉장히 많이 계신 거예요. បាទអញ្ចឹងដោយសារតែជាការមិនកំណត់ដែនទោះបីនៅកម្ពុជានឹងដំបូងខ្ញុំអត់ស្គាល់មនុស្សម្នាក់ក៏ដោយប៉ុន្តែអ្នកទាំងអស់គ្នាភាគច្រើនសុទ្ធតែជាដៃគូរបស់ខ្ញុំដោយសារតែមានដៃគូរបស់ខ្ញុំម្នាក់គាត់ស្គាល់ប្រជាជនកម្ពុជានឹងឯង 제 글로벌 회원 중에 가장 많은 글로벌 회원이 캄보디아가 1입니다. សម្រាប់ខ្ញុំដៃគូនៅអន្តរជាតិដែលច្រើនជាងគេគឺជាដៃគូចេញពីប្រទេសកម្ពុជាទៅនឹងឯង 네, 큰절한 여러분들에게 정말
감사드립니다. អ្វីដែល 감사합니다. ខ្ញុំចង់ប្រើប្រាស់ឱកាសនេះគឺខ្ញុំចង់ប្រើប្រាស់ឱកាសនេះសូមអរគុណដល់អ្នកទាំងអស់គ្នាផងដែរ 네. 그리고 미국과 멕시코에는 제 파트너가 없었어요. នៅដំបូងឡើងគឺនៅខាងសហរដ្ឋអាមេរិកនិងមិចស៊ីកូគឺខ្ញុំអត់មានដៃគូនៅខាងនោះទេ 근데 이 무한 단계 무한 누적으로 원마켓 글로벌로 인정해 주다 보니까 코로나 때 미국과 멕시코에도 제 파트너가 생겼어요. ប៉ុន្តែដោយសារតែប្រព័ន្ធមិនកំណត់ដែនមិនកំណត់ជាន់នៃសមាជិកក្រមរចនាសម្ព័ន្ធសពថ្ងៃនៅក្នុងកំឡុងពេល COVID-19 កន្លងទៅសពធ្វើឲ្យសពថ្ងៃខ្ញុំមានសមាជិកនៅមិចស៊ីកូនិងសហរដ្ឋអាមេរិកជាច្រើនអ្នកផងដែរ 여러분 이 무한 단계라는 건 캄보디아 회원들 밑에도 시간이 지나면 결국 전 세계 글로벌 회원들이 가입이 된다라는 거예요. ពាក្យថាមិនកំណត់ដែនមានន័យថាពេលវេលាកន្លងផុតទៅនៅក្រោមអ្នកទាំងគ្នានឹងមានសមាជិកក្រៅប្រទេសជាច្រើនហើយអ្វីដែលគេធ្វើទិញនៅប្រទេសគេនឹងអាចច្រើនបន្ទុកមកដល់អ្នកទាំងគ្នាដែលជាអត្ថប្រយោជន៍ឲ្យអ្នកទាំងគ្នាទទួលបានកម្រៃជើងសារផងដែរ 그래서 회사가 이 마케팅 플랜을 균형 잡히고 정의롭게 만들어 놓았기 때문에 누구나 성공할 수 있다라는 거예요. ដូច្នេះហើយខ្ញុំចង់បញ្ជាក់ថាដោយសារតែក្រុមហ៊ុនបង្កើតផែនការទីផ្សារដែលមានសមភាពដែលមានតុល្យភាពដែលមានភាពសុក្រិតយុត្តិធម៌ដូច្នេះហើយអ្នកណាក៏ដោយឲ្យតែមិនចេញពីអាតូមីនឹងជោគជ័យគ្រប់គ្នានឹងឯង 만일에 가능하다면 여러분들은 애터미의 마케팅 플랜을 공부해 보시기를 권유드립니다. ដូច្នេះហើយបើសិនជាមានឱកាសខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាចំណាយពេលវេលាក្នុងការសិក្សាអំពីផែនការទីផ្សារអាតូមីឲ្យបានច្បាស់លាស់គ្រប់គ្នា 마케팅 플랜을 정확하게 알면 내가 어떤 방향으로 사업을 진행해야 되는지를 깨달을 수가 있어요. នៅពេលដែលអ្នកទាំងអស់គ្នាយល់ច្បាស់អំពីផែនការទីផ្សារពេលនោះហើយអ្នកទាំងអស់គ្នានឹងដឹងថាតើអ្នកទាំងអស់គ្នាគួរតែធ្វើដំណើរទៅទិសណាតាមលក្ខណៈនៃផែនការទីផ្សារដែលអ្នកទាំងអស់គ្នាបានរៀន 캄보디아는 오토 세일즈 마스터만 되어도 굉장히 풍요로운 삶을 살 수 있을 거라는 생각이 듭니다. ខ្ញុំជឿជាក់ថានៅក្នុងប្រទេសកម្ពុជាបើគ្រាន់តែអ្នកទាំងអស់គ្នាឡើងតំណែងត្រឹមតែ Auto Sales Master គឺអ្នកទាំងអស់គ្នាមានជីវភាពមួយដ៏ល្អប្រសើរដែលមិនមានភាពខ្វះខាតជាក់ជាមិនខាន 그러나 여러분들은요 절대로 오토 세일즈 마스터가 최종 목표가 되면 안 됩니다. ប៉ុន្តែទោះជាយ៉ាងណាក៏ដោយសូមឲ្យអ្នកទាំងអស់គ្នាកុំកំណត់គោលដៅចុងក្រោយថាជា Auto Sales Master 계속해서 성장하고 도전하고 직급을 올라가서 결국 임페리얼 마스터까지 가야겠다는 그런 목표를 가지셔야 된다는 거예요. គឺអ្នកទាំងគ្នាត្រូវតែមានគោលដៅថាឡើងតំណែងជាបន្តបន្ទាប់រហូតដល់តំណែងជា Imperial Master ដែលមានចំណូលរហូតដល់ $10,000 ក្នុងមួយខែគ្រប់គ្នាផងដែរ 먼저 시작하신 분들이 계속해서 직급을 도전하고 올라가야 지금 시작하시는 분들도 계속 성장하고 올라갈 수가 있어요. តើតែអ្នកទាំងគ្នាដែលជាអ្នកចាប់ផ្ដើមមុននេះមានការដាក់គោលដៅឡើងតំណែងជាបន្តបន្ទាប់ទើបដៃគូរបស់អ្នកទាំងគ្នាដែលទើបតែចាប់ផ្ដើមនេះគាត់មានឱកាសខ្លាយជា Auto Sales Master និងអាចឡើងតំណែងជាបន្តបន្ទាប់បានដូចអ្នកទាំងគ្នាផងដែរ 그래서 더 많은 사람들이 애터미로 유입이 될 수 있도록 여러분들이 적극적으로 알려주고 홍보하셔야 됩니다. ហើយសូមឲ្យអ្នកទាំងអស់គ្នានៅតែបន្តការណែនាំថាអាតូមីគឺជាអ្វីទៅដល់មនុស្សគ្រប់គ្នានៅក្នុងសង្គមដែលអ្នកទាំងអស់គ្នារស់នៅផងដែរ 자, 이 마케팅 플랜 또한 우리가 스스로 만든 게 아니라 회사가 모든 사람들이 성공할 수밖에 없도록 만들어 놨다는 거죠. ហើយផែនការទីផ្សារនេះគឺមិនមែនជាការបង្កើតឡើងដោយអ្នកទាំងអស់គ្នាឬសមត្ថភាពរបស់អ្នកទាំងអស់គ្នាទេប៉ុន្តែក្រុមហ៊ុនបានបង្កើតឡើងដើម្បីឲ្យមនុស្សគ្រប់គ្នាមានឱកាសអាចទទួលបានភាពជោគជ័យតាមរយៈផែនការទីផ្សារនេះដូចគ្នានឹងឯង 그래서 이 마케팅 플랜 때문에 여기 계신 모든 분들이 성공할 수밖에 없습니다. ដូច្នេះហើយខ្ញុំហ៊ានធានាអះអាងថាឲ្យតែអ្នកទាំងអស់គ្នាមិនចេញពីក្រុមហ៊ុនអាតូមីអ្នកទាំងអស់គ្នានឹងជោគជ័យតាមរយៈអាតូមីដោយសារតែ marketing plan មួយនេះផងដែរ 자, 세 번째 여기 계신 모든 분들이 성공할 수밖에 없는 이유는요. 바로 애터미에는 성공 시스템이 있습니다. បាទចំណុចទី3គឺប្រព័ន្ធជោគជ័យដែលអាចធ្វើឲ្យអ្នកទាំងអស់គ្នាអាចទទួលបានភាពជោគជ័យស្មើគ្នា 회사가 경영 목표 첫 번째를 고객의 성공이라고 했다 그랬죠. ខ្ញុំបានជម្រាបអ្នកទាំងអស់គ្នារួចមកហើយថាគោលដៅគ្រប់គ្រងរបស់ក្រុមហ៊ុនទី1គឺជាភាពជោគជ័យរបស់អតិថិជន 그래서 애터미의
유입이 되는 회원들이 성공할 수 있도록 회사가 성공 시스템을 제공하고 있습니다. ដូច្នេះហើយក្រុមហ៊ុនតែងតែរៀបចំនិងបង្កើតប្រព័ន្ធបណ្ដុះបណ្ដាលដែលធ្វើយ៉ាងម៉េចឲ្យសមាជិកគ្រប់គ្នាអាចទទួលបានការបណ្ដុះបណ្ដាលដែលទទួលបានជីវិតជោគជ័យនឹងឯង 그래서 여러분들이 애터미 사업을 하겠다고 결단한 순간부터 회사에서 제공하는 이런 세미나 자리에 나는 절대로 빠지지 않겠다라는 그런 생각으로 시스템 속으로 들어오셔야 됩니다. ដូច្នេះហើយបើសិនជាអ្នកទាំងអស់គ្នាគិតថាអ្នកទាំងអស់គ្នាចាប់ផ្ដើមធ្វើជាមួយអាតូមីនៅថ្ងៃនេះគឺអ្នកទាំងអស់គ្នាចាប់ពីថ្ងៃនេះទៅសូមកុំចេញពីប្រព័ន្ធជោគជ័យដូចជាសិក្ខាសាលានៅថ្ងៃនេះអញ្ចឹង 여러분들이 함께 성공하고 싶은 사람들에게 나랑 같이 세미나에 가보자고 해서 초대하셔야 되는 거예요. ហើយសូមឲ្យអ្នកទាំងអស់គ្នាធ្វើការអញ្ជើញអ្នកដែលជាទីស្រឡាញ់មិត្តភ័ក្តិក្រុមគ្រួសារដែលអ្នកទាំងអស់គ្នាចង់ឲ្យគាត់ជោគជ័យជាមួយអ្នកទាំងអស់គ្នាចូលរួមក្នុងសិក្ខាសាលារបស់អាតូមីទាំងអស់ដែលបានរៀបចំឡើងឲ្យក្រុមហ៊ុនផងដែរ 여러분들이 직접 설명하시는 것보다 회사 세미나에서 성공자들의 강의를 듣고 훨씬 더 잘 알게 됩니다. ខ្ញុំហ៊ានអះអាងថាគឺនៅពេលដែលគាត់ចូលរួមក្នុងសិក្ខាសាលាជាមួយអ្នកទាំងអស់គ្នាគឺគាត់នឹងស្ដាប់ងាយយល់ជាជាងការចំណាយកម្លាំងខ្លួនរបស់អ្នកទាំងអស់គ្នាទៅពន្យល់គាត់ផងដែរ 제가 애터미 사업을 시작하고 맨 먼저 동생에게 전화를 해서 애터미를 이야기를 했어요. កាលពីខ្ញុំចាប់ផ្ដើមអាតូមីដំបូងខ្ញុំបាន call ទៅប្អូនដែលខ្ញុំធ្លាប់ស្គាល់ម្នាក់ពន្យល់ពីអាតូមីជាប្រចាំ 제가 사는 곳과 동생이 사는 곳은 400km가 떨어진 곳이었기 때문에 만날 수가 없어서 전화로 매일매일 애터미를 얘기했어요. ព្រោះថាកន្លែងខ្ញុំរស់នៅកន្លែងគាត់រស់នៅហ្នឹងគឺឆ្ងាយពីគ្នាជិត400គីឡូម៉ែត្រដូច្នេះខ្ញុំមិនអាចទៅជួបគាត់ផ្ទាល់ទេខ្ញុំធ្វើការ call ទៅគាត់ពាក់ព័ន្ធពន្យល់ពីអាតូមីជាប្រចាំ 왜냐하면 제 동생은 제가 영업할 때마다 많은 사람들을 소개를 해줬거든요. ព្រោះថាប្អូនរបស់ខ្ញុំតែងតែផ្ដល់ជំនួយជាប្រចាំនៅពេលដែលខ្ញុំលក់ផលិតផលឬក៏លក់ធានារ៉ាប់រងណាមួយកាលពីកន្លងមក 그래서 동생이 하면 잘하겠다는 생각 때문에 계속해서 이야기를 한 거예요. ដូច្នេះហើយទើបខ្ញុំតែងតែណែនាំប្អូនរបស់ខ្ញុំតាមទូរស័ព្ទជារៀងរាល់ថ្ងៃ 그런데 동생이요. 계속 나한테 이렇게 애터미 하자고 얘기하면 나 소개도 안 해줄 거다 이렇게 얘기를 하는 거예요. ប៉ុន្តែប្អូនខ្ញុំតែងតែស្ដីឲ្យខ្ញុំថាបើសិនជានិយាយរឿងអាតូមីដាក់ខ្ញុំទៀតខ្ញុំឈប់និយាយទៅហើយ 그래서 제가 그러면 네가 직접 알아봐. 네가 나보다 훨씬 똑똑하잖아. 그러니까 세미나에 직접 가봐 이렇게 얘기를 했어요. ដូច្នេះហើយខ្ញុំក៏បានប្រាប់គាត់ថាបើខ្ញុំប្រាប់អត់យល់អញ្ចឹងប្រហែលជាប្អូនឯងឆ្លាតជាងខ្ញុំអញ្ចឹងចូលរួមសិក្ខាសាលាស្ដាប់មើលម្ដងទៅបើសិនជាថាវាមិនល្អទេចាំគិតទៀត 그랬더니 제 동생이 그렇지. 내가 언니보다 훨씬 똑똑하지. 이러면서 원데이 세미나에 참석을 했어요. ដូច្នេះហើយគាត់ថាអូខ្ញុំប្អូនឆ្លាតជាងបងស្រីអញ្ចឹងខ្ញុំនឹងចូលរួមសិក្ខាសាលាមួយថ្ងៃជាមួយបងស្រីម្ដង 근데 그곳에서 박항일 회장님의 강의를 듣고 끝나고 가면서 저에게 전화가 왔어요. នៅពេលដែលគាត់ចូលរួមសិក្ខាសាលាហើយស្រាប់តែគាត់ call មកខ្ញុំ 언니야 이거 안 하면 바보 아니야? 뭐 이런 게 다 있어? 이러면서 저랑 같이 이 사업을 했어요. គាត់ call មកខ្ញុំថាអូបើខ្ញុំអត់ធ្វើមានតែខ្ញុំឈួតខ្ញុំសុំធ្វើដែរខ្ញុំសុំចុះឈ្មោះដែរគឺគាត់សុំខ្ញុំចុះឈ្មោះភ្លាមតែម្ដង 그리고 동생은 리더스 클럽에 들어갔습니다. ដូច្នេះហើយប្អូនរបស់ខ្ញុំខ្លាចជាដៃគូនៅខាងក្រោមខ្សែខ្ញុំផងដែរ 근데 저희 언니는요 저랑 가까이에 살았어요. ហើយខ្ញុំមានបងស្រីមួយដែលរស់នៅជិតខ្ញុំ 그래서 제가 계속 애터미를 이야기를 했어요. ខ្ញុំតែងតែនិយាយប្រាប់គាត់អំពីអាតូមីជាប្រចាំ 그랬더니 하겠다고 하더라고요. គាត់ថាគាត់នឹងធ្វើ 그런데 저희 언니는 사람만 만나고 오면 못 하겠다는 거예요. គាត់ប៉ុន្តែគាត់ថាអូគាត់មិនអាចទៅរួចទេ 그리고 제가 또 설명하면 하겠다고 했다가 사람만 만나고 오면 못 하겠대요. នៅពេលដែលខ្ញុំណែនាំឲ្យខ្ញុំឲ្យគាត់ទៅណែនាំគេហើយមកវិញគាត់ថាគាត់មិនអាចទៅរួចទេ 그리고 결국 애터미 사업을 안 했습니다. ហើយគាត់អត់ធ្វើចំនួនអាតូមីទេសប្តាហ៍ថ្ងៃ 근데 3년이 지났을 때 제가 연봉 2억 클럽에 들어가고 동생이 연봉 1억 클럽에 들어갔을 때 저희 언니가 나도 돈 벌고 싶다라는 생각을 한 거예요. គឺពេលនោះគឺគាត់ឈប់ធ្វើអាតូមីប៉ុន្តែនៅពេលដែលខ្ញុំឡើងចំណូល$20,000ឡើងទៅក្នុងមួយខែគាត់ក៏ចាប់ផ្ដើមមកសុំខ្ញុំឲ្យខ្ញុំចូលធ្វើអាតូមីវិញមកខ្ញុំចង់ធ្វើលុយខ្ញុំចង់បានលុយដោយឯងដែរ 그래서 같이 하자고 했어요. ដូច្នេះហើយខ្ញុំក៏ចាប់ដៃគាត់ចាប់ផ្ដើមធ្វើអាតូមីសាជាថ្មី 그랬더니 언니가 나는 말도 못하고 남한테 아쉬운 소리도 못한다고 못하겠다는 거예요. ប៉ុន្តែបងស្រីខ្ញុំថាបងឯងដឹងហើយបងអត់ចេះនិយាយទេនិយាយអីទៅឲ្យតែគេថាឲ្យមកបន្តិចគឺបងឈប់និយាយហើយ
저희 언니가 어느 정도였냐 하면요. 우리 애터미에서 핸드소비 나왔을 때였어요. បាទអញ្ចឹងថ្ងៃមួយគាត់ពិបាកមែនតើសំបីតែថ្ងៃមួយគឺផលិតផលអាតូមីចេញថ្មីមួយ 그 핸드소을 가방에 챙기더라고. គឺ 손 씻는 គាត់ 거. បានយកផលិតផលហ្នឹងយកទៅណែនាំឲ្យគេគឺផលិតផលសាប៊ូលាងដៃ 그래서 제가 물어봤어요. 그걸 왜 챙기냐고. ខ្ញុំក៏សួរគាត់ថាហេតុអីបានយកផលិតផលសាប៊ូលាងដៃទៅតាមខ្លួនអញ្ចឹង 그랬더니 병원에 갖다 놓고 누가 물어보면 얘기해 준다는 거예요. គាត់ថាដោយសារគាត់មិនចេះនិយាយអញ្ចឹងគាត់យកតាមខ្លួនទៅគាត់ទៅពេទ្យដល់ពេលទៅដល់ពេទ្យលាងដៃទៅបើគេសួរសំណុកគាត់ប្រាប់តែម្ដងបើឲ្យគាត់ទៅណែនាំមុនគឺគាត់អត់ជឿជាក់ទេ 그래서 제가 아무도 안 물어본다. 백날 갖다 말아 물어보는지. ខ្ញុំគាត់ថាចាំបាច់ធ្វើអញ្ចឹងទៅអីមិនទៅសួរគេតែម្ដងទៅចាំបាច់ទៅបង្ហាញគេមុនអញ្ចឹងធ្វើអី 아니 이걸 가지고 가서 내가 써보니까 좋더라. 써보고 좋으면 나한테 얘기해. 이 말도 못하냐 그랬어요. ខ្ញុំក៏សួរថាគ្រាន់តែនិយាយប្រាប់គេថាខ្ញុំធ្លាប់ប្រើប្រាស់ផលិតផលហ្នឹងគឺល្អមែនទែនចាំបាច់តគេឃើញយើងប្រើបានគេសួរបានប្រាប់គេទៅអី 그랬더니 그 말도 못한대요. គាត់ថាសំបីតែពាក្យហ្នឹងក៏គាត់មិនអាចហើបមាត់និយាយរួចដែរ 그래서 제가 제안을 했습니다. ដូច្នេះហើយខ្ញុំក៏បានផ្ដល់យោបល់ឲ្យគាត់ 무조건 목요일 날 시간을 빼서 원데이 세미나를 가자. អញ្ចឹងដាច់ខាតត្រូវតែចូលរួមសិក្ខាសាលាហើយបើសិនជាមានអ្នកណាបងស្រីស្គាល់សូមឲ្យគាត់មកជាមួយ 그래서 저희 언니가 2달 동안을 매주마다 원데이 세미나를 갔어요. ដូច្នេះហើយខ្ញុំបានអស់ដៃគាត់ចូលរួមសិក្ខាសាលាមួយថ្ងៃជារៀងរាល់ពេលរយៈពេល2ខែជាប់គ្នា 원데이 세미나를 가더니 생각이 바뀐 거예요. នៅពេលដែលគាត់ចូលរួមសិក្ខាសាលាជាប្រចាំធ្វើឲ្យគំនិតគាត់មានការផ្លាស់ប្ដូរ 오 이거 진짜 누구에게 아쉬운 소리 하는 거 아니네. គឺគាត់លែងខ្លាចក្នុងការណែនាំគេហើយព្រោះថាគឺការណែនាំនេះមិនមែនឲ្យគេនឹងអស់លុយឯណា 그러면서 그때부터 만나는 사람마다 애터미 아세요? 애터미 아세요? 애터미 아세요? 이렇게 물어보는 거예요. គឺចាប់ពីការចូលរួម2ខែនោះហើយធ្វើឲ្យគាត់ផ្លាស់ប្ដូរគំនិតហើយគាត់ហ៊ានបើកមាត់គាត់ថាស្គាល់អាតូមីទេស្គាល់អាតូមីទេទៅមនុស្សជុំវិញខ្លួនរបស់គាត់នឹងឯង 그래서 저희 언니가 8개월 만에 오토 판매사가 됐고 지금은 샤론노즈 마스터입니다. សប្តាហ៍ថ្ងៃគឺគាត់បានក្លាយជា Saron Master ហើយបាទ 이렇게 성공 시스템은 나의 생각을 바꿔주는 곳이에요. ចង់ជម្រាបអ្នកទាំងអស់គ្នាត្រង់ចំណុចនេះថាប្រព័ន្ធជោគជ័យរបស់អាតូមីដូចជាសិក្ខាសាលានេះគឺនឹងបង្កើតនៅផ្នត់គំនិតថ្មីមួយទៀតសម្រាប់អ្នកទាំងអស់គ្នានឹងឯង 여러분들이 애터미에서 성공을 꿈꾼다면 반드시 이 성공 시스템에 들어오셔야 됩니다. ដូច្នេះបើសិនជាអ្នកទាំងអស់គ្នាចង់ជោគជ័យនៅក្នុងជំនួយអាតូមីដាច់ខាតត្រូវតែចូលរួមនៅក្នុងប្រព័ន្ធជោគជ័យជាប្រចាំ 근데 많은 분들이 세미나에 몇 번만 오면 그다음부터 안 오려고 그래요. មានអ្នកខ្លះគាត់ចូលរួមសិក្ខាសាលាពីរបីដងគាត់ថាគាត់ចេះអស់ហើយគាត់លែងចង់មកទៀតហើយ 갈 때마다 똑같은 소리를 하는데 왜 계속 가야 되냐고 얘기합니다. គាត់និយាយថាទៅដល់ណាក៏ដោយឮតែនិយាយដដែលហ្នឹងទៅធ្វើអី 여러분 늘 똑같은 강의지만 여러분들이 성장하면서 들리는 얘기가 달라요. ខ្ញុំហ៊ានធានាថាការនិយាយគឺដូចគ្នាពិតមែនប៉ុន្តែផ្នត់នៅពេលផ្នត់គំនិតរបស់អ្នកទាំងអស់គ្នាកាន់តែបើកគឺអ្វីដែលអ្នកទាំងអស់គ្នាឮហ្នឹងគឺខុសប្លែកពីអ្វីដែលអ្នកទាំងអស់គ្នាស្ដាប់ពីមុនមក 결국 이 성공 시스템은 나의 생각을 바꿔주는 곳이라고 생각하시면 됩니다. ដូច្នេះហើយអ្នកទាំងអស់គ្នាគ្រាន់តែគិតថាប្រព័ន្ធជោគជ័យគឺជាសិក្ខាសាលាហ្នឹងគឺជាគេហៅថាប្រព័ន្ធមួយដែលផ្លាស់ប្ដូរផ្នត់គំនិតនិងបើកផ្នត់គំនិតដល់អ្នកទាំងអស់គ្នានឹងឯង 자, 바로 이 성공 시스템 때문에 모든 분들이 성공할 수 있다라는 거예요. ដូច្នេះហើយចំណុចទី3ប្រព័ន្ធជោគជ័យមួយនេះនឹងធ្វើឲ្យអ្នកទាំងអស់គ្នាទទួលបានភាពជោគជ័យស្មើគ្នានឹងឯង 자, 애터미에서 누구나가 성공할 수밖에 없는 이 세 가지 이유가 모든 걸 회사가 제공한 거예요. ហើយបើសិនជាអ្នកទាំងអស់គ្នាសង្កេតមើលទៅចំណុច3ចំណុចធំដែលធ្វើឲ្យអ្នកទាំងអស់គ្នាអាចជោគជ័យតាមរយៈអាតូមីស្មើគ្នានឹងគឺជាការផ្ដល់ជូនពីក្រុមហ៊ុនដោយមិនគិតថ្លៃទាល់តែសោះ 나의 능력이 아니라는 거예요. គឺមិនមែនជាសមត្ថភាពរបស់យើងផ្ទាល់ខ្លួននោះទេ 우리가 해야 할 건 제품을 애용하고 마케팅 플랜을 공부하고 이 시스템 속으로 들어와 있기만 하면 된다라는 거예요. អ្វីដែលយើងធ្វើនេះគឺយើងគ្រាន់តែផ្លាស់ប្ដូរប្រើប្រាស់ផលិតផលប្រចាំថ្ងៃមកប្រើប្រាស់អាតូមីហើយធ្វើការសិក្សាឲ្យច្បាស់អំពីផែនការទីផ្សារនិងចូលរួមប្រព័ន្ធជាប្រចាំគឺជាការស្រេច 여러분 그렇게 할 수 있으신가요? អ្នកទាំងអស់គ្នាធ្វើអញ្ចឹងបានអត់ 네, 모든 분들이 포기만 하지 않는다면 결국 시간이 지났을 때 누구나가 성공할 수 있습니다. អ្នកទាំងអស់គ្នាឲ្យតែយើងមិនចេញពីអាតូមី
ឲ្យពេលវេលាកន្លងផុតទៅនោះអ្នកទាំងអស់គ្នានឹងស្គាល់រសជាតិថាអ្វីដែលជាជីវិតជោគជ័យតាមរយៈអាតូមីជាក់ជាមិនខាន 언제 성공하느냐 이 속도가 내가 어떻게 하느냐에 따라 달라질 뿐이에요. ប៉ុន្តែល្បឿននៃការជោគជ័យថាយើងនឹងជោគជ័យនៅពេលណាគឺវាអាស្រ័យទៅលើការអនុវត្តនិងការចូលរួមរបស់អ្នកទាំងអស់គ្នាផ្ទាល់ 성공하려면 반드시 거쳐야 하는 단계가 있어요. បាទអញ្ចឹងដើម្បីទទួលបានភាពជោគជ័យយើងត្រូវតែឆ្លងកាត់ដំណាក់កាលខ្លះ 바로 나는 왜 애터미 사업을 하는가예요. យើងត្រូវតែសួរខ្លួនឯងថាហេតុអ្វីបានជាយើងធ្វើជំនួយអាតូមី 여러분들은 왜 애터미 사업을 하시나요? អ្នកទាំងអស់គ្នាហេតុអ្វីបានជាអ្នកទាំងអស់គ្នាធ្វើជំនួយអាតូមី 아마 다양한 이유들이 있을 겁니다. ប្រហែលជាមានមូលហេតុផ្សេងគ្នា 사랑하는 가족을 위해서 ដើម្បីក្រុមគ្រួសារជាទីស្រឡាញ់ 또는 나 자신의 꿈을 위해서 ដើម្បីក្តីសុបិនរបស់ខ្លួនឯង 아니면 다른 사람들을 돕기 위해서 ដើម្បីជួយទៅដល់មនុស្សនៅក្នុងសង្គមដែលកំពុងជួបការលំបាក 여러 다양한 이유들이 있겠지만 여러분들이 애터미 사업을 왜 하는지에 대한 명확한 이유를 찾으셔야 합니다. គឺអ្នកទាំងអស់គ្នានឹងមានមូលហេតុផ្សេងគ្នាប៉ុន្តែអ្វីដែលខ្ញុំចង់ជម្រាបអ្នកទាំងអស់គ្នាសូមរកឲ្យឃើញពីមូលហេតុរបស់ខ្លួនឯងឲ្យច្បាស់ 그저 돈 벌기 위해서 한다라고 하면요. 돈이 벌리지 않으면 여러분들은 포기해요. បើសិនជាអ្នកទាំងអស់គ្នាគ្រាន់តែថាធ្វើអាតូមីដើម្បីរកលុយតែប៉ុណ្ណោះមានន័យថាអ្នកទាំងអស់គ្នានឹងងាយចោះចាញ់និងបោះបង់ចោលការធ្វើជំនួយថ្ងៃណាមួយចាក់ជាមិនខាន 여러분 혹시 이런 말 들어보셨나요? 이런 말 들어보셨나요? 일단 먼저 그 돈을 쫓아가지 말고 돈이 나를 따라오게 해라. បាទអញ្ចឹងនៅក្នុងពាក្យមួយឃ្លាគេនិយាយថាសូមគំរត់តាមលុយប៉ុន្តែធ្វើឲ្យលុយរត់តាមអ្នកវិញ 우리가 돈을 쫓아가기 때문에 돈이 우리에게 안 온다는 거죠. មានន័យថាបើសិនជាយើងរត់តាមលុយមានន័យថាលុយវាមិនមករកយើងទេគឺយើងដាច់ខាត់ត្រូវតែរត់តាមវាជាប្រចាំ 우리가 돈을 잡으려고 돈을 자꾸 쫓아가면 돈은 계속 도망간대요. បើសិនជាយើងរត់តាមលុយមានន័យថាលុយកំពុងតែរត់ចេញពីយើងហើយទោះយើងរត់តាមយ៉ាងណាក៏តាមមិនទាន់ដែរ 돈을 쫓지 말고 돈이 나를 따라오게 하라. អញ្ចឹងយើងត្រូវតែបង្កើតប្រព័ន្ធមួយមិនមែនជាប្រព័ន្ធរត់តាមលុយប៉ុន្តែធ្វើឲ្យលុយដើរតាមពីក្រោយយើងវិញ 저는 그거를 애터미 사업을 만나기 전까지는 무슨 말인지 몰랐어요. ខ្ញុំគឺមិនអត់យល់ទាល់តែសោះនៅឃ្លាមួយនេះនៅពេលដែលខ្ញុំមិនទាន់ស្គាល់អាតូមី 그런데 애터미를 하고 알았어요. ប៉ុន្តែដល់ពេលខ្ញុំសប្តាហ៍ថ្ងៃនេះខ្ញុំជោគជ័យក្នុងអាតូមីខ្ញុំយល់ច្បាស់ថាតើហេតុអ្វីបានលុយរត់តាមខ្ញុំ 여러분 애터미 사업은요. 성공이 보장된 사업이에요. អ្នកទាំងអស់គ្នាខ្ញុំហ៊ានអះអាងថាជំនួយអាតូមីជាជំនួយផ្ដល់ភាពជោគជ័យដល់មនុស្សគ្រប់គ្នា 성공이 보장되었기 때문에 성공을 향해서 쫓아갈 필요가 없습니다. ដូច្នេះហើយជំនួយនេះគឺជាជំនួយផ្ដល់ភាពជោគជ័យយើងមិនបាច់ខំប្រឹងរត់តាមលុយទេនៅពេលដែលយើងធ្វើទៅតាមការណែនាំជោគជ័យលុយនឹងដើរតាមយើងជាក់ជាមិនខាន 왜냐하면 이 안에서 내가 시간을 보내고 사람들과 함께하면 이 성공이 시간이 지나면 나에게 주어지기 때문이죠. ព្រោះថាការងារនេះគឺជាការងារមួយដែលបង្កើតភាពជោគជ័យជាក្រុមនៅពេលដែលអ្នកទាំងអស់គ្នាមានក្រុមមានការយោគយល់និងស្រឡាញ់រាប់អានគ្នានោះហើយប្រព័ន្ធជោគជ័យរបស់អ្នកទាំងអស់គ្នានឹងមកចិត្តអ្នកទាំងអស់គ្នាធ្វើឲ្យលុយដើរតាមពីក្រោយអ្នកទាំងអស់គ្នានឹងឯង 그래서 여러분들이 돈에다가 목표를 두지 마세요. ដូច្នេះហើយអ្នកទាំងអស់គ្នាសូមកុំយកលុយថាជាមូលហេតុក្នុងការធ្វើជំនួយអាតូមី 바로 여러분들이 쓰는 인생 시나리오, 균형 잡힌 삶에 대한 여러분들의 인생 시나리오를 여러분들의 목표로 설정하시기를 សូម 바랍니다. ឲ្យអ្នកទាំងអស់គ្នាសរសេរនៅនីតិកថាជីវិតហើយបង្កើតក្តីសុបិននិងគោលដៅយ៉ាងច្បាស់លាស់ដែលជាមូលហេតុមួយដែលអ្នកទាំងអស់គ្នាធ្វើជំនួយអាតូមីតាមរយៈការសរសេរនីតិកថាជីវិតផងដែរ 잘 살고 사랑하고 배우고 공헌하는 삶. គឺជាជីវិតដែលមានតុល្យភាពជាជីវិតដែលពោសម្បូរសប្បាយមានសេចក្តីស្រឡាញ់មានការរៀនសូត្រនិងមានការចែករំលែកនឹងឯង 제가 잘 살아보려고 무지 애를 썼는데 하는 일마다 안 되니까 제 마음에 이런 생각이 들었어요. បាទកាលពីខ្ញុំមុនស្គាល់អាតូមីនៅពេលដែលខ្ញុំខំធ្វើការផងរកធ្វើចំនួនខ្លួនឯងផងប៉ុន្តែខ្ញុំមិនមានភាពជោគជ័យគឺខ្ញុំមានគំនិតមួយគិតថា 그래 그냥 주어진 대로 살자.
ថារស់នៅតាមយថាកម្មទៅកុំប្រឹងអីទៀត 부자가 천국에 들어가는 건 낙타가 바늘귀에 들어가는 것보다 훨씬 더 어렵다라고 하니까 그냥 이대로 살자. ដោយសារតែជីវិតខ្ញុំជាជីវិតប្រជាពលរដ្ឋធម្មតាខ្ញុំគិតថាការដែលខ្ញុំអាចខ្លាចជាអ្នកមានបានគឺពិបាកជាងយកសត្វអូតយកទៅញាត់ក្នុងមជុលដេកខោអាវឬក៏ពិបាករាវរកមជុលនៅក្នុងបាតសមុទ្រទៅទៀត 송충이는 솔잎을 먹고 살아야지. 나는 부자가 될 팔자가 아닌가 봐. ហើយខ្ញុំគិតថាវាសនាខ្ញុំមិនអាចខ្លាចជាអ្នកមានបានទេអញ្ចឹងរស់នៅតាមយថាកម្មទៅ 그렇게 포기를 했는데 박한길 회장님이요. 잘 살아야 된다라는 거예요. គឺខ្ញុំបានបោះបង់ចោលក្តីសង្ឃឹមខ្លាចជាអ្នកមានហើយប៉ុន្តែនៅពេលខ្ញុំជួបលោកអគ្គនាយកផាអង្គីលគឺគំនិតទាំងអស់ត្រូវបានផ្លាស់ប្ដូរទាំងស្រុង 사람이 태어나서 죽을 때 여한 없이 살다가 가야 잘 죽는다는 거죠. លោកអគ្គនាយកបានមានប្រសាសន៍ថានៅពេលដែលយើងកើតមកលើផែនដីនេះហើយយើងស្លាប់ទៅវិញនៅពេលដែលយើងស្លាប់នឹងត្រូវតែបិទភ្នែកឲ្យចិត្តដោយមិនមានកង្វល់ពាក់ព័ន្ធជាមួយនឹងហិរញ្ញវត្ថុទើបជាជីវិតមួយដ៏ល្អប្រសើរ 좋은 집에도 살아보고 좋은 차도 타보고 충분히 사랑하고 내가 배우고 싶은 거 원 없이 배우고 나누는 것도 충분히 해보는 그런 만족한 삶을 살다가 죽어야 된다는 거예요. គាត់ថាជីវិតរបស់មនុស្សយើងគឺកម្រណាស់ដូច្នេះហើយនៅពេលដែលយើងកើតឡើងមកហើយយើងត្រូវតែរស់នៅក្នុងជីវិតមួយដែលល្អប្រសើរជីវិតដែលយើងអាចរស់នៅក្នុងផ្ទះល្អជិះឡានថ្លៃយើងអាចរៀនសូត្រនៅអ្វីដែលយើងចង់ចេះហើយយើងអាចចែករំលែកទៅដល់អ្នកដែលយើងចង់ជួយឲ្យបាននោះទើបជាជីវិតមួយដែលស័ក្តិសមក្នុងការរស់នៅលើផែនដីនេះ 처음 세미나에 참석한 날 새벽까지 저는 설레는 마음으로 저의 인생 시나리오를 써내려갔어요. នៅក្នុងការចូលរួមសិក្ខាសាលាអំពីភាពជោគជ័យលើកដំបូងរបស់ខ្ញុំគឺខ្ញុំអង្គុយសរសេរនាគថាជីវិតដោយក្តីរំភើបរហូតដល់ម៉ោង3ម៉ោង4ទៀបភ្លឺឯណោះ 제가 쓰는 대로 다 이루어질 것 같더라고요. ឥឡូវសប្តាហ៍ថ្ងៃនេះអ្វីដែលខ្ញុំសរសេរនោះគឺបានសម្រេចជោគជ័យគ្រប់ចំណុចទាំងអស់អ្នកទាំងអស់គ្នា 근데 지금은 다 이루었습니다. ឥឡូវនេះគឺខ្ញុំសប្បាយចិត្តមែនទែនក្នុងការរស់នៅ 네. 부모님께 양가 부모님께 매달 생활비 100만 1000불씩 드리고 있고요. ហើយខ្ញុំតែងតែផ្ដល់ប្រាក់ទៅឲ្យម្ដាយឪពុកខ្ញុំម្នាក់$1000ម្នាក់$1000ជារៀងរាល់ខែផងដែរ 남편에게는 20년 넘게 우리 가족 먹여 살리느라고 고생했으니 이 돈은 당신만 써 이러면서 매달 200만 원씩 7년째 주고 있어요. ហើយសម្រាប់ប្តីរបស់ខ្ញុំវិញគាត់ខំធ្វើការ20ឆ្នាំដើម្បីចិញ្ចឹមគ្រួសារសប្តាហ៍ថ្ងៃគឺខ្ញុំឈប់ឲ្យគាត់ធ្វើការហើយឆ្នាំនេះគឺជាឆ្នាំទី7ដែលខ្ញុំឲ្យគាត់មួយខែយ៉ាងហោចណាស់$2000ឡើងទៅនឹងឯង 아이들에게도 네 감사합니다. 아이들에게도 돈 버는 일은 엄마가 끝냈으니까 너네는 너네가 하고 싶은 거 하면서 살아. ហើយសម្រាប់កូនខ្ញុំផ្ទាល់ខ្ញុំប្រាប់ថាឥឡូវរឿងរកលុយម៉ាក់បានបញ្ចប់វាហើយអញ្ចឹងកូនចង់ធ្វើអីស្រេចចិត្តទៅគឺមិនបាច់ខ្វល់រឿងរកលុយទៀតទេ 그리고 월드비전에 한 명의 아이만 후원하던 제가 이제는 13명을 후원하고 환경단체도 후원하고 매년 노틀담 형제의 집에 라면 100박스를 보내고 있고요. SOS도 매월 일정 금액을 후원하고 있습니다. ហើយខ្ញុំក៏បានធ្វើការចែករំលែកទៅសង្គមដោយខ្ញុំមានកូនចិញ្ចឹមនៅក្រៅប្រទេសចំនួន13នាក់សប្តាហ៍ថ្ងៃហើយខ្ញុំមានការឧបត្ថម្ភទៅខាងការពារបរិស្ថានធម្មជាតិហើយខ្ញុំក៏តែងតែផ្ដល់នៅមី100កេសជាប្រចាំទៅដល់គេហៅថាអង្គការមួយដែលជាអង្គការសប្បុរសធម៌ហើយខ្ញុំតែងតែផ្ដល់ប្រាក់ថវិកាជាប្រចាំដែលខ្ញុំបានកំណត់នៅក្នុងនាគថាជីវិតទៅដល់អង្គការដែលខ្ញុំធ្វើការកំណត់នៅក្នុងនាគថាជីវិតកន្លងមកហ្នឹងឯង 이건 저 혼자가 아니라 함께 이루어낸 결과물이에요. ហើយនេះមិនមែនជាលទ្ធផលដែលខ្ញុំអាចធ្វើបានចេញពីលទ្ធភាពខ្ញុំទេតែជាលទ្ធផលដែលចូលរួមដែលមានវត្តមានអ្នកទាំងអស់គ្នាជាអ្នកចូលរួមផងដែរ 또한 이곳에 계신 여러분들의 덕분이기도 합니다. គឺ 감사합니다. ជាគុណបំណាច់របស់អ្នកទាំងអស់គ្នាដែលចូលរួមធ្វើជាដៃគូរបស់ខ្ញុំដែរទើបខ្ញុំអាចមានឱកាសនេះសូមអរគុណអ្នកទាំងអស់គ្នា 여러분 오늘이라는 시간 투자로 미래의 시간과 경제의 자유함을 누릴 수 있다면 여러분은 어떠시겠어요? អ្នកទាំងអស់គ្នាប្រសិនបើជាអ្នកអាចរីករាយនឹងសេរីភាពនិងពេលវេលានិងសេដ្ឋកិច្ចនៅពេលអនាគតដោយវិនិយោគពេលវេលារបស់អ្នកនៅថ្ងៃនេះតើអ្នកទាំងអស់គ្នាគិតយ៉ាងម៉េចដែរ 여러분들의 시간을 애터미에 투자하시겠습니까? អ្នកទាំងអស់គ្នានឹងចំណាយពេលវេលាជាមួយអាតូមីដែរឬអត់
절대로 포기하지 않으실 거죠? អ្នកទាំងអស់គ្នានឹងមិនបោះបង់ទេត្រូវអត់ 네, 끝까지 가셔서 여기 계신 모든 분들이 성공하시기를 바라면서 오늘 저희 강의를 마치도록 ហើយខ្ញុំសូមជូន 하겠습니다. ពរអ្នកទាំងអស់គ្នាជោគជ័យគ្រប់គ្នាដោយខ្ញុំផងដែរសូមអរគុណ 큰절한